សួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទជាបន្តទៀតក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាទាក់ទងទៅនឹងកម្មវិធីមួយដែលអនុញ្ញាតឲ្យបងប្អូនធ្វើការ voice record បានទាំងសំឡេងបានទាំងអក្សរពិសេសមែនតើហ្នឹងហើយរាល់ដងគឺបងប្អូនពេលបងប្អូនធ្វើការ voice record បានតែ audio ទេឬក៏បានតែអក្សរទេប៉ុន្តែលើកនេះគឺយើងបានទាំងពីរគឺពេលដែលយើង voice record បានទាំង audio បានទាំងអក្សរកម្មវិធីនេះគឺដែលមានឈ្មោះថា Google Keep ដែលកំពុងតែពេញនិយមក្នុងការប្រើប្រាស់ច្រើនមែនទែនតាមពិតទៅកម្មវិធីនេះគឺជាកម្មវិធីសម្រាប់ឲ្យយើងធ្វើការ note នៅឯកសារឬក៏សម្រាប់បំពេញតម្រូវការផ្សេងៗអញ្ចឹងណាជាពិសេសគឺសម្រាប់ note នៅឯកសាររបស់យើងហើយកម្មវិធីនេះយើងអាចប្រើប្រាស់ជាមួយ Android ក៏បាន iOS ក៏បានអូខេអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នារបៀបនៃការប្រើប្រាស់ Google Keep នៅក្នុង iPhone ទាំងអស់គ្នាអូខេឥឡូវយើងទៅមើលទាំងអស់គ្នាថាតើកម្មវិធីនេះពិសេសដល់កម្រិតណាអូខេ let's go អូខេឥឡូវយើងទៅ install ទាំងអស់គ្នាតែម្ដងទៅហ្នឹងហើយយើងវាយ Google Keep មកអូខេ Google Keep តមក logo គឺបែបនេះបងប្អូនណានេះ logo រូបកระดาษពណ៌លឿងនេះដាក់ Google Keep អូខេយើងយក get មកអូខេបងប្អូនអញ្ចឹងយើងតម្លើងបានហើយអូខេឥឡូវយើងចុច open តមកយើងចុច get startអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះយើងមិនទាន់អាចនៅធ្វើការ voice record បានទេលុះត្រាតែបងប្អូនកំណត់នៅភាសាសិនសូមបញ្ជាក់ថាតើតែយើងកំណត់នៅភាសាជាភាសាខ្មែរសិនទើបអាចយើង voice record ចេញជាភាសាខ្មែរបានហើយខ្ញុំសូមបញ្ជាក់ថានៅក្នុងកម្មវិធីនេះគឺជាកម្មវិធីមួយសម្រាប់ឲ្យយើងធ្វើការ note នៅព័ត៌មានឬក៏ note នៅឯកសារផ្សេងៗហ្នឹងហើយដើម្បីជាការងារប្រចាំថ្ងៃប៉ុន្តែខ្ញុំលើកយកតែចំណុចកន្លែង voice record មកបង្ហាញបងប្អូនទាំងអស់គ្នាអូខេឥឡូវយើងត្រូវធ្វើម៉េចទើបអាច voice record ចេញជាភាសាខ្មែរបានអញ្ចឹងយើងចូលមកកន្លែង setting មកអូខេយើងចូល setting អូខេតមកបងប្អូន scroll ចុះមកក្រោម scroll មកបងប្អូននឹងឃើញGoogle Keep អូខេ Google Keep នេះអូខេតមកបងប្អូនកន្លែងយើងត្រង់ចំណុចកន្លែង language នេះគឺយើងចុចកន្លែងហ្នឹងមកអូខេបន្តមកយើងយកពាក្យថាខ្មែរវិញអូខេជាការស្រេចយើងត្រឡប់មកក្រោយមកអូខេយើងដាក់ខ្មែរហើយអញ្ចឹងយើងចូលមកកម្មវិធី Google Keep នឹងវិញអូខេ Google Keep អញ្ចឹងបន្ទាប់ពីយើងកំណត់ជាភាសាខ្មែរហើយមកដល់ត្រង់ចំណុចនេះគឺយើងចាប់ដើម voice record តែម្ដងអញ្ចឹងបងប្អូនឃើញកន្លែងក្បាលមីក្រូមួយហ្នឹងហើយយើងចុចកន្លែងក្បាលមីក្រូហ្នឹងទៅអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺជាកន្លែងមួយសម្រាប់ឲ្យយើង voice យើងនិយាយហើយវានឹងសរសេរតាមពាក្យដែលយើងឬក៏តាមសំឡេងដែលយើងនិយាយហើយវាអាចនិយាយបានច្រើននឹងឲ្យទោះបីជាមិនបាន 100% ក៏យើងអាចទទួលយកបាននៅពេលដែលយើងប្រើប្រាស់ជាមួយនឹងកម្មវិធីមួយនេះហ្នឹងហើយពេលដែលយើងឈប់និយាយភ្លាមវានឹងចេញជាអក្សរហើយនឹងចេញជាសំឡេងឲ្យយើងតែម្ដងបងប្អូនឃើញទេនឹងរាល់អ្វីដែលខ្ញុំនិយាយមិញគឺវាបង្ហាញឲ្យយើងទាំងអស់ហ្នឹងហើយទោះបីជាមិនបាន perfect 100% ប៉ុន្តែគាត់ថាយើងអាចទទួលយកបានហើយយើងអាចកែតម្រូវវាបានអញ្ចឹងពិសេសមែនតើសម្រាប់កម្មវិធី Google Keep នេះហ្នឹងហើយអញ្ចឹងយើងអាចស្ដាប់សំឡេងក៏បានដែរអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺជាកន្លែងមួយសម្រាប់ឲ្យយើង voice យើងនិយាយហើយវានឹងដោយសារសំឡេងបើកសំឡេងទៅអត់សូវលឺទៀតហ្នឹងហើយអូខេអញ្ចឹងបងប្អូនអាចព្យាយាមហ្នឹងហើយបងប្អូនអាចសាកល្បងបានដើម្បីប្រើប្រាស់ជាមួយនឹង Google Keep នេះដើម្បីជាតម្រូវការងារប្រចាំថ្ងៃបងប្អូនណាហ្នឹងហើយអញ្ចឹងខ្ញុំគិតថាពិសេសមែនតើសម្រាប់បងប្អូនទាំងអស់គ្នាហ្នឹងហើយខ្ញុំចូលចិត្តត្រង់ថាយើងបានទាំងសំឡេងយើងបានទាំងអក្សរហ្នឹងហើយអញ្ចឹងខ្ញុំគិតថាល្អមែនតើសម្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនពេញចិត្តនៅកម្មវិធីមួយនេះហើយមិនថា Android ឬក៏ iOS ទេគឺយើងប្រើបានដូចគ្នាយើង install ទៅហើយយើងកំណត់ចេញជាភាសាខ្មែរទៅហើយយើងអាច voice record បានដែរអញ្ចឹងក្នុងវីដេអូនេះគឺខ្ញុំមានប៉ុណ្ណឹងសម្រាប់បង្ហាញបងប្អូនទាំងអស់គ្នាហើយសង្ឃឹមថាបងប្អូនអាចធ្វើបានទាំងអស់គ្នាអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានប៉ុណ្ណឹងសម្រាប់ចែករំលែកទៅបងប្អូនទាំងអស់គ្នាអរគុណគ្រប់លាជួបគ្នានៅវីដេអូក្រោយ